ចានេះគឺជាសកម្មភាពនៃកំពុងពយល់ណែនាំអំពីការនាំកុមារលេងល្បែងផ្ទាត់គ្រាប់គ្រួសចាគឺគ្រាប់គ្រួសហ្នឹងគឺយើងបានមកពីនៅក្នុងសាលាយើងមានគឺយកមកបង្ហាញសិស្សឲ្យស្គាល់សិស្សរាប់ម្ដងមួយម្ដងមួយហើយយើងដាក់អ្នកគ្រូដាក់ឲ្យយឺតយឺតចឹងណាដើម្បីកុំឲ្យកូនសិស្សគាត់រាប់ចាំមកកាលណាឈប់កូនសិស្សនឹងត្រូវឈប់ដែរហើយរាប់គឺត្រូវរាប់តាមដែលគ្រូដាក់តាមដែលគ្រូដាក់ចំនួនចូលចឹងណាហើយមកមេមេហើយម្ដងនេះគឺជាកន្លែងដែលណែនាំកូនកូនពីកន្លែងដែរត្រូវលេងហើយលេងល្បែងហ្នឹងគឺដើម្បីបាត់ចលករតូចរបស់កូនកូនហ្នឹងឲ្យដែរគាត់ផ្ទាត់បានស្ទាត់នឹងណែនាំពីរបៀបលេងឲ្យគាត់ចេះលេងនឹងរក្សាការការពារឲ្យគាត់ដឹងវេនរបស់គាត់ឲ្យគាត់ប៉ាវឲ្យគាត់តលាក់ឲ្យគាត់អីចឹងគាត់ចេះផ្ទាត់ចឹងឲ្យគាត់ចេះស្បានស្មានកុំឲ្យហួសទីហួសវងហួសអីចឹងណាឲ្យក្មេងៗលេងទៅពេលគាត់លេងយូរៗទៅចលនាដៃគាត់គឺគាត់ចេះទប់លំនឹងគាត់ចេះទប់ចេះអីហើយនឹងគាត់ចេះសហការគ្នាចេះដឹងវេនចេះដាក់វេនគ្នាម្ដងម្នាក់ម្ដងម្នាក់ដើម្បីចែកគ្នាលេងអញ្ចឹងដល់ពេលនេះគឺនៅក្នុងថ្នាក់គឺសកម្មភាពក្នុងថ្នាក់គឺគ្រូចែកក្រុមកុមារចែកក្រុមកុមារគឺអត់ទៅចាប់ដៃកូនសិស្សទេគឺពួកគាត់ធំៗហើយគឺខ្ញុំចង់អរប្រាប់ប្រាប់ឲ្យកូនជួក្រុមមួយនេះអ្នកណាជួក្រុមនេះហើយគាត់ជួក្រុមហើយគាត់យកនំគ្រូហើយគាត់ចាប់ដើមលេងតាមក្រុមរបស់គាត់គាត់ចេះផ្ទាត់ឬជាគាត់ចេះផ្ដល់វេនដកហត់វេនឲ្យគ្នាម្នាក់ម្ដងម្នាក់ម្ដងតាមក្រុមវេនរបស់គាត់និងក្រុមរបស់គាត់ខ្ញុំគាត់ដណ្ដាសម្រាប់ពំរួគាត់ឯងពួកនៅសាលាតែងតែបង្ហាត់គាត់មានរបៀបប្រព័ន្ធក្នុងការលេងសហការគ្នាគឺគាត់ចេះចែកតែកូនខ្លះក៏អត់ទាន់ចេះបាំងចូលណាដែរគាត់អត់ទាន់ទេហើយនេះគឺជាសិស្សកម្រិតខ្ពស់ចឹងណាពួកគាត់លេងនេះគាត់ថាយើងមានអីឯងការលេងគឺមានប្រយោជន៍ខ្លាំងគឺទី1ក្នុងបុរីកណិតគឺគាត់ចេះរត់ចំនួនថាអ្នកណាបានចំនួនប្រមាណហើយវាបូកសមនឹងដែរគឺចេះសហការគ្នារួមគ្នាក្នុងក្រុមមួយគឺលេងឲ្យខ្លួនគ្នាចេះចែកគ្នាហើយណៃនឹងទៅរកគឺគាត់ឆ្លាតឆ្លាតណាស់ហើយដល់មកគេចេញលេងហើយ